អ៊ីឯងចង់ស៊ូអីមែនអត់លើមអត់លើមហ្នឹង អាអូនសួរតាមត្រង់មានកន្លែងកោសជប់ស្រីស្រីឬអត់? ហេខ្ញុំដូចជាមិនដែលឮទេ ដបង ស្គាល់ដបងហៅអ៊ំ ចាំឲ្យស្គាល់ងុំ ដល់ស្គាល់ងុំហៅពូ ចាំឲ្យស្គាល់យូរ ស្គាល់យូរហៅបង ចាំឲ្យញយដង ញយដងប៉ាវា ទិញអី តែងជូងទុក ដើម្បីអ្វី ដើម្បីអាហ្នឹង ជាវាយាខ្ញុំសូមច្បាប់សម្រាប់ សូមច្បាប់មិនបាច់ធ្វើការទេសូមច្បាប់មិនយកប្រាក់ខែទេសូមច្បាប់មិនហូបបាយទេខ្ញុំមិនអនុញ្ញាតឲ្យសូមច្បាប់ ជាវាយាខ្ញុំហូបបាយមិនចូលខ្ញុំកំពុងខកចិត្តខ្ញុំអារម្មណ៍មិនប្រក្រតី គេចង់ញ៉ែដឹងអត់ដឹងខ្លួនអត់ថាគេចង់ញ៉ែ អត់អត់ដឹងផងបើមិនប្រាប់អាណាដឹង ប្រពន្ធសួរប្តី អើ ចា ពូប្តីថាបងឯងដែលធ្លាប់ដេកជាមួយអ្នកណាក្រៅពីខ្ញុំទេ ចាបង ប្តីថាដែលដេកទេ អឺអឺ ហើយដល់ប្រពន្ធថាមិត្តភក្តិបងឯងថាកាលពីថ្ងៃមុនទៅកំពង់សោមមួយយប់នោះយកស្រីដេកហ៎ OK ប្តីថាអត់ទេអញ្ចឹងបើពួកម៉ាគាត់និយាយ ចា ហើយដល់នេះប្តីថាអត់ទេ អឺ អត់ដេកទេ និយាយបែបហ្នឹងច្បាស់ស្តៀងខ្ញុំដែរ ហ្នឹងហើយដេកដេកតែជាមួយអនឯងហ្នឹង OK តា ថាចុះកាលនោះយកស្រីទៅទៅអី អឺ ថាងយកស្រីទៅមានដេកណាមួយយប់ទល់ភ្លឺមានដេកទេ អត់បានដីសោះ ហ្នឹងហើយអត់ដែលដេកតែជាមួយស្រីផ្សេងអត់ដេកតែហ្មង ចា ដេកតែជាមួយអនឯងហ្នឹងឯង ស្ដាប់ឲ្យតន់ណានេះស្ដាប់អត់តន់ទេអារឿងនេះយើងស្ដាប់ឲ្យត្រូវគិតកន្លះឆ្នាំអត់យល់ មានន័យថាគាត់យកស្រីទៅដែរតែគាត់អត់ដេក អត់ទេចាបង ណាហើយប្រពន្ធសួរធ្លាប់ដេកមួយស្រីផ្សេងអត់ ចា ប្តីថាអត់ដែលដេក ឯងគាត់ស្មោះត្រង់ហ្នឹងណា លោកបកមករបរអី ខ្ញុំខ្ញុំលក់តពោកស្ងោ អើ